បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពី function របស់ Google បាទ function របស់ Google ពាក់ព័ន្ធទៅនឹងassistant ឬជំនួយការដើម្បីងាយស្រួលយើងមិនបាច់ចុចទៅលើទូរស័ព្ទយើងអាចប្រើសំឡេងអាចបើកកម្មវិធីបានអញ្ចឹងណាអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាចមើលវីដេអូរបស់ខ្ញុំបាទខ្ញុំនឹងបង្ហាញពេលឥឡូវនេះបាទអញ្ចឹងសូមបងប្អូនតាមទៅមើលទាំងអស់គ្នាបាទឥឡូវបងប្អូនចូលទៅ screen ទូរស័ព្ទរបស់បងប្អូនមកហើយរកពាក្យ setting បាទឥឡូវខ្ញុំ search ពាក្យ setting នៅលើអេក្រង់របស់ខ្ញុំបន្ទាប់មកខ្ញុំចុចលើពាក្យ setting ហើយខ្ញុំរកពាក្យ Google បាទក្នុង setting មានពាក្យ Google ប្រហែលនៅខាងក្រោមបាទអញ្ចឹងខ្ញុំ search ឃើញហើយឥឡូវខ្ញុំចុចលើ Google បាទវានឹងចេញផ្ទាំងមួយទៀតដែលមាន function របស់ Google ហ្នឹងបាទឥឡូវខ្ញុំ scroll ឡើងលើហើយ setting for Google app បាទឥឡូវខ្ញុំយកពាក្យ search system and voice ចេញមករកពាក្យ voice អញ្ចឹងខ្ញុំចូលទៅកំណត់ voice mic គឺឥឡូវនេះខ្ញុំបានបើក on ហើយខ្ញុំបិទវិញតែមកបងប្អូនបើអត់ទាន់មានបានបើកទេបងប្អូនត្រូវបើកអញ្ចឹងណាអញ្ចឹងបងប្អូនអាចបើកប៉ុណ្ណឹងគឺបងប្អូនអាចប្រើដោយការប្រើសំឡេងហៅប្រើប្រាស់កម្មវិធីបានហើយបងប្អូនអញ្ចឹងយើងសាកល្បងទាំងអស់គ្នាបាទឥឡូវចូល screen ដើមរបស់យើងវិញបាទបន្ទាប់មកបងប្អូននិយាយពាក្យថា Hey Google អញ្ចឹងខាង Google នឹងឆ្លើយតបយើងថាopening ផ្សេងៗពាក់ព័ន្ធនឹង app របស់យើងហៅអញ្ចឹងណាបងប្អូនអញ្ចឹងឧទាហរណ៍ខ្ញុំហៅថាពាក្យថា Hey Google go to YouTube អញ្ចឹង Google នឹងឆ្លើយតបយើងថា opening YouTube អញ្ចឹងណាបងប្អូនអរគុណ